សាច់នៅក្នុងភាសាអង់គ្លេសគឺយើងប្រើពាក្យថា meat ប៉ុន្តែអាហ្នឹងគឺសាច់ហ្នឹងសំដៅទៅលើសាច់ទូទៅសាច់ដែលយើងបរិភោគណាប៉ុន្តែនៅពេលដែលយើងនិយាយដូចបាទសាច់គោសាច់ជ្រូកសាច់ចៀមសាច់ពពែអីចឹងទៅគឺគេមានពាក្យផ្សេងមកគេចង់ដឹងថាតើបាទសាច់ប្រភេទផ្សេងសាច់សត្វនេះសត្វនោះបាទគេនិយាយថាតាមដានតគ្នា Let's begin បាទសូមជម្រាបសួរនិងសួស្តីបងប្អូនអ្នកដែលនិយមសិក្សាភាសាអង់គ្លេសតាមបណ្ដាញសង្គម Facebook YouTube ឬក៏ TikTok អីជាដើមបាទអញ្ចឹងនៅវីដេអូនេះយើងមកនិយាយគ្នាពីសាច់ម្ដងបាទសាច់អញ្ចឹងបើយើងនិយាយទូទៅគឺយើងប្រើពាក្យថា meat ណាបន្លែត្រីសាច់ដែលយើងបរិភោគណាហ្នឹងហើយអញ្ចឹងនៅពេលដែលយើងនិយាយថាដូចសាច់ជ្រូកណាបាទសាច់ជ្រូកមិនប្រើពាក្យថា pig ណា pig ហើយដល់ពេលសាច់ជ្រូកទៅជា pork គោ cow ដល់ពេលសាច់គោទៅជា beef beef ហើយកូនគោគេប្រើពាក្យ calf ហើយដល់ពេលទៅសាច់កូនគោហ្នឹងគេប្រើពាក្យ veal អូខេ veal សាច់ហ្នឹងសាច់បាទកូនគោទៅជាអញ្ចឹងណាហើយដល់ពេលបាទអីគេចៀមណាបាទសាច់ចៀមអញ្ចឹងចៀមគេប្រើពាក្យ sheep ណា sheep ប៉ុន្តែនៅពេលដែលទៅជាសាច់ចៀមគេប្រើពាក្យ mutton ហើយបាទសាច់ពពែយើងប្រើពាក្យ goat ណា goat ប៉ុន្តែដល់ពេលសាច់ពពែយើងអាចប្រើ goat meat បានណា goat meat បាទអីទេក៏គេមានពាក្យគេមួយទៀតដែរគឺបាទពាក្យមួយនេះអ្នកខ្លះក៏អានថា shaven អ្នកខ្លះអានថា chavon បាទទៅតាមពាក្យបារាំងណាហ្នឹងហើយដោយសារពាក្យហ្នឹងវាមកពីបារាំងអញ្ចឹងហ្នឹងហើយគេអានបែបហើយដូចសត្វក្តាន់ណាសត្វក្តាន់ deer ហើយដល់ពេលទៅសាច់របស់វាគេប្រើ venison ឃើញទេទៅបាទអីផ្សេងទៅអន្សាយណាអន្សាយ rabbit ហើយអ្នកខ្លះក៏គេប្រើពាក្យ rabbit ហ្នឹងបាទសំដៅលើសាច់អន្សាយតែក៏គេមានពាក្យមួយទៀតគឺនេះពាក្យនេះ lapin ណា lapin បាទអញ្ចឹងអត់អីបាទប្រើ rabbit ក៏បានបាទ lapin បានក៏គាត់ថាកុំឲ្យគេនិយាយមកយើងអត់ដឹងថានឹងស្អីគេតែក៏មានបាទពាក្យខ្លះបាទដូចជាអីគេសាច់មាន់ណាបាទមាន់មិន chicken បាទដល់ពេលសាច់មាន់ chicken ដែរណា chicken ហើយដូច turkey ក៏គេប្រើពាក្យដដែលដែរគឺ turkey ហើយបាទផ្សេងពីហ្នឹងយើងអាចយកទៅបូកបាទជាមួយនឹង meat បានដូចជាសាច់សេះអីចឹងណាបាទសាច់សេះអញ្ចឹង horse meat បាទសាច់ឆ្កែ dog meat អីចឹងទៅប៉ុន្តែសាច់មនុស្សអត់ទេអត់មាន human meat ទេគឺបាទបងប្អូនដឹងថាគេប្រើពាក្យអីគឺគេប្រើពាក្យថា flesh ប៉ុន្តែហ្នឹងមិនមែនសាច់បរិភោគទេហ្នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេយើងឃើញថាសាច់គឺវាមានបាទឈ្មោះផ្សេងទៅតាមអ្វីដែលខ្ញុំបាទបានលើកឡើងហ្នឹងអញ្ចឹងប្រសិនបើបងប្អូនចូលចិត្តវីដេអូបែបនេះអាចនឹងចូលចិត្តវីដេអូបែបនេះឬក៏បែបនេះជួបគ្នានៅវីដេអូក្រោយ Until next time be safe I'm out peace out